ខោអីតែតារាចម្រៀងអ៊ីវ៉ាមិនចង់ទៅផ្ទះនៅភ្នំពេញសពជិះឡានទាំងយប់ដេកនៅខេតតារាចម្រៀងសាន់ដេកញ្ញាខុនស្រីនៀតហៅអ៊ីវ៉ាបានចម្លាយពេលជិះរថយន្តពីផ្ទះរបស់នាងនៅខេតកំពង់ស្ពឺមកជ្រៀងនៅរាជធានីភ្នំពេញតាមបណ្ដាស្ថានីយ៍ត្រួតទោះមួយចំនួនដោយត្រូវប្រើពេលដល់ទៅជាង1ម៉ោងអេណោះដែលខុស២តារារួមអាជីពជាមួយនាងមួយចំនួន ពួកគេភៀកច្រើនបានតេញផ្ទះនៅភ្នំពេញឬជួលបន្ទប់ខុនដូជិតជិតក្រុងដើម្បីស្នាក់នៅបន្ទាយតារាចម្រៀងអ៊ីវ៉ាវិញនាងសុកចិត្តចុះឡើងចុះឡើងមកពីខេតមកភ្នំពេញដោយគ្មានកម្រងតេញផ្ទះវិឡាដោយគេឡាយខណៈដែលផ្ទះវិឡាដ៏ធំស្គមស្កាយរបស់នាងនៅខេតកំពង់ស្ពឺមិនចាញ់ផ្ទះតារាចម្រៀងខាំរៈស្រីមុនប៉ុន្មានឡើយអ៊ីវ៉ា ថ្លបប្រាប់នាយកសារព័ត៌មានយើងថាដោយសារតែទំលាប់ធ្វើឲ្យនាងមិនចង់កេងទីណាក្រៅពីផ្ទះរបស់នាងនៅខេត្តកំពង់ស្ពឺឡើយនាងថាពិតជាសោកចិត្តធ្វើដំណើរទាំងយប់ពីភ្នំពេញទៅកេងផ្ទះនៅឯខេត្តកំពង់ស្ពឺពិតប្រាកដមែនកញ្ញាអ៊ីវ៉ាបញ្ជាក់ថាគ្មានគម្រោងចេញផ្ទះថ្មីនៅភ្នំពេញទេព្រោះចិត្តនាងចង់កេងផ្ទះនៅស្រុកកំណើត ស្រួលមើលហាងលក់សំលៀកបំពែកក្បែរនោះផងតារាចម្រៀងអ៊ីវ៉ាតាំងពីចូលសិល្បៈជាង10ឆ្នាំមកនេះនាងតែងតែត្រូវបានឪពុកម្តាយរបស់នាងតាមជាប់ជានិច្ចតែគួរឲ្យស្ដាយម្តាយរបស់នាងគឺអ្នកស្រីភូមិសុខាបានទទួលមរណភាពកាលពីឆ្នាំ2013តទៅបច្ចុប្បន្នអ៊ីវ៉ានៅតែត្រូវបានឪពុករបស់នាងលោកអ៊ូវាវ បើករទ្យុនជូននាងគ្រប់កម្មវិធីដែលនាងចេញទៅជ្រៀងនឹងសំដែងម្ដងម្ដងលោកអ៊ូវាវធ្លាប់និយាយថាលោកចង់ឲ្យកញ្ញាអ៊ីវ៉ាមានគូស្រករឆាប់ឆាប់ដែរដោយមិនបារម្ភកូនធ្លាក់កោតនោះទេព្រោះបើកូនប្រសាទៅបានជូនកូនស្រីទៅជ្រៀងមិនពិបាកលោកជូនដោយពេលនេះទេ យ៉ាងណាលោកថារឿងគូស្រករលោកផ្ដាល់ឱកាសនឹងទុកសិតឲ្យកូនស្រីជាអ្នកសម្ដែងចិត្តដោយខ្លួនឯង60%លោកសុំត្រឹមតែ40%ប៉ុណ្ណោះជាអ្នកផ្ដាល់យោបល់ដែលកូនចង់សម្ដែងចិត្តរៀបការចាប្រិមិត្តទស្សនិកជនផ្លែកមួយយ៉ាងដែរតារាចម្រៀងអ៊ីវ៉ាបើទោះបីជាគាត់មកមាមីយកការជ្រៀងនៅតាមម្ដាចាស្ថានីយ៍ទូរទស្សន៍នៅក្នុងរិទ្ធានីភ្នំពេញច្រើនយ៉ាងណាក៏ដោយ គាត់គាត់មិនមានចិត្តចង់ទិញផ្ទះឬកុនដូនៅភ្នំពេញឡើយសុកចិត្តចាជីលានមកជ្រៀងនៅភ្នំពេញចាប់ស្មើមាណចាគឺត្រឡប់ទៅកេងនៅខេតកំពង់ស្ពឺទាំងយប់តែម្ដងដែលខុស២ដារ៉ៃចម្រៀងមួយចំនួនគឺគាត់មានផ្ទះច្រើនកន្លែងមានផ្ទះនៅស្រុកកំណាតផងមានផ្ទះនៅភ្នំពេញផងដើម្បីងាយស្រួលគាត់ស្នាក់នៅនឹងធ្វើការនៃរេតិណីភ្នំពេញផ្ទាល់ចាដោយឡែកកញ្ញាអ៊ីវ៉ាគឺ គាត់មិនចង់ចាគឺគាត់មិនចង់ទៅផ្ទះនៅភ្នំពេញដោយសារតែគាត់ចង់គេងផ្ទះគាត់នៅឯស្រុកកំណើតបើទោះបីជាត្រូវបំពេញកិច្ចការនៅរាជធានីភ្នំពេញយប់ក៏ត្រូវតែត្រឡប់ទៅខេត្តចាគឺផ្ទះរបស់គាត់ទាំងយប់ផងដែរចាសម្រាប់ព័ត៌មាននេះក៏សូមបញ្ចប់អរគុណសម្រាប់ការតាមដានស្ដាប់និងទស្សនាសូមគោរពលា